ពូលមនុស្សដែលឆ្លាតបំផុតទាំង10រូបនៅលើពិភពលោកនឹងឲ្យដល់គ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងគ្នាមកស្គាល់បុគ្គលទាំង10រូបដែលគេរាប់ថាជាមនុស្សដែលមាន IQ ខ្ពស់ឬក៏មនុស្សដែលឆ្លាតបំផុតនៅលើពិភពលោកដែលយើងធ្លាប់មានកន្លងមកទី1លោក Albert Einstein គឺជាបុគ្គលល្បីមួយខាងផ្នែកវិទ្យាសាស្ត្រដែលបាននាំពិភពលោកដើរទៅមុខមួយជំហានទៀតពាក់ព័ន្ធជាមួយនឹងខាងផ្នែកវិទ្យាសាស្ត្រទី2គឺលោក Isaac Newton គឺជាអ្នកបង្កើតមូលដ្ឋានខាងផ្នែកមេកានិកនិងរូបវិទ្យាហើយក៏ជាអ្នកដែលធ្វើឲ្យ admin ឈឺក្បាលកាលសម័យនៅរៀនផងដែរទី3គឺលោក Stephen Hawking គឺជាបុគ្គលដ៏ឆ្លាតម្នាក់ហើយក៏ជាអ្នកដែលបានអះអាងនិងអនុវត្តទៅលើទ្រឹស្ដីរបស់លោក Albert Einstein ផងដែរទី4គឺលោក Galileo Galilei គឺជាអ្នកបង្កើត telescope ដែលអាចធ្វើឲ្យមនុស្សយើងមើលផ្កាយដែលនៅក្រៅផែនដីរាប់សិបពាន់លានគីឡូម៉ែត្របានទី5គឺលោក Adolf Hitler ដែលគឺជាអ្នកយុទ្ធសាស្ត្រសង្គ្រាមរបស់ប្រទេសអាល្លឺម៉ង់និងជាអ្នកដឹកនាំទ័ពម្នាក់ដ៏ពូកែនៅក្នុងសង្គ្រាមលោកលើកទី2ហើយក៏ជាបុគ្គលម្នាក់ដែលអាចបង្ហក់ពិភពលោកនៅក្នុងរឿងខាងផ្នែកវិទ្យាសាស្ត្របានផងដែរសម្រាប់បុគ្គល5នាក់ទៀតយើងនឹងជួបនៅវីដេអូភាគ2កុំភ្លេច comment នៅក្រោមនិង follow ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីជួបគ្នានៅវីដេអូក្រោយ។ Bye.